ចាប់ណាសួស្តីបាទអ្នកដែលកំពុងតែទស្សនាវីដេអូឃ្លីបមួយនេះវិញនេះពួកខ្ញុំបាទខ្ញុំបាទចូលមករីកជាមួយខ្ញុំរីកក្នុងសិតនៅក្នុងនៃការផលិតថតនៅ MV 1នឹងចេញក្នុងពេលឆាប់ៗនេះបាទសិនទៅថ្ងៃមកតិចអឺនាំបងប្អូនមកវិញហើយស្តង់លក់ពេទ្យជាHello. Big just down. Looking out. អរគុណហើយគ្នាយើងបាទមិនមែនលុបអីទេគឺទីតែឥឡូវយើងចាប់ផ្ដើមថតបន្តទៀតអូខេបើយើងចូលណាអូខេបាទបាទមកចូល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 ម